សួស្តីបងប្អូននេះត្រីក្រំចូលបានតែ3ពណ៌តែជើងនេះបងប្អូនអត់បានពណ៌ច្រើនទេបាន3ពណ៌តែពណ៌ប្រផេះអេមបងប្អូនបាន7ក្បាលគេយកអស់2នៅសល់5ក្បាលទៀតទេចូលមកជើងហ្នឹងវាបានតិចពណ៌ចំណែកអានេះវិញបងប្អូនមកយកតដាក់នៅផ្ទះហ่าអំណាចហ្មងមើលដូចផ្ទះបានដូចភ្លើងមួយដងឯងតែនេះចូលបន្តិចទេបងប្អូននេះត្រីនេះចូលប្រាប់បងប្អូននៅតកៅបងប្អូនត្រូវការអាចមើលហោបានចូលបាន5គីឡូលក់អស់ចង់1គីឡូហើយបងប្អូនអាចយកទៅចាំឬក៏យកដាក់ចំណីឲ្យត្រីអញ្ចឹងណាចំណែកអានេះដូចកូនបលែនអញ្ចឹងណាបងប្អូនដូចកូនបលែនអញ្ចឹងចូលបាន7ក្បាលទេតិចហ៎ចំណែកអានេះកូនត្រីនេះបងប្អូនយកប្រមាណក៏បានដែរអត់ខ្វះទេបងប្អូនឈើនេះនេះនៅគៀនកត្រកនេះច្រើនណាស់ពណ៌វាច្រើនច្រើនផ្លាច់ផ្លែកហើយផ្កាយក្បាលហ្នឹងអានេះខ្ញុំដើរថតឲ្យបងប្អូនមើលនេះបានតែប៉ុណ្្នឹងបងប្អូនចូលអត់